សំណេចដេជោបញ្ជាក់ថាបើកម្ពុជាបញ្ឈប់ការវិនិយោគរបស់វៀតណាមយើងនឹងត្រូវសងវៀតណាមរាប់ពាន់លានទៅតាមតុលាការអន្តរជាតិបងប្អូនជាទីគោរពប្រពន្ធនៅក្នុងពេលថ្មីថ្មីនេះឆ្លើយតបទៅនឹងខមមិនមួយក្រោយពេលដែលកម្ពុជារបស់យើងបានដកខ្លួនចេញពី CLV DTA ដែលហៅថាកិច្ចសហប្រតិបត្តិការនិងដែលជាប្រទេសក្បែរខាងនៅក្នុងតំបន់ត្រីកោនឥឡូវនេះពេលនេះក៏មានការស្នើសុំឲ្យមានការបញ្ឈប់ការវិនិយោគរបស់វៀតណាមនៅតាមតំបន់ព្រំដែនទៀតយ៉ាងណាមិញសម្ដេចតេជោជាប្រធានព្រឹទ្ធសភាបានបញ្ជាក់ថាបើកម្ពុជាបញ្ឈប់ការវិនិយោគរបស់វៀតណាមមែននោះកម្ពុជាត្រូវរកលុយរាប់ពាន់លានដុល្លារយកទៅសងទៅឲ្យវៀតណាមតាមតុលាការអន្តរជាតិការបញ្ជាក់របស់សម្ដេចតេជោកាលពីរាត្រីថ្ងៃទី22ខែកញ្ញាឆ្នាំ2024ដោយតបទៅនឹងខមមិនលើបណ្ដាញសង្គម Facebook ដែលមានឈ្មោះថាសូបញ្ញានៅក្នុងនោះសម្ដេចបានលើកឡើងនៅចំណុចមួយចំនួនពាក់ព័ន្ធជាមួយនឹងច្បាប់អន្តរជាតិដែលគាំពៀដោយអង្គការឬក៏ពាណិជ្ជកម្មពិភពលោកនិងតុលាការអន្តរជាតិយ៉ាងណាមិញសម្ដេចតេជោក៏បានលើកឡើងដូចនេះថាសូមកុំបន្តទៅហួសជ្រុលរំលោភលើច្បាប់អន្តរជាតិដែលគាំពៀដោយអង្គការពាណិជ្ជកម្មពិភពលោកនិងតុលាការអន្តរជាតិច្បាប់វិនិយោគរបស់កម្ពុជាធានាដល់ការវិនិយោគដោយគ្មានការរើសអើងកិច្ចព្រមព្រៀងវិនិយោគរវាងកម្ពុជាជាមួយនឹងប្រទេសនានាត្រូវបានផ្ដល់សេចក្ដីស្ថាប័នដោយរដ្ឋសភាដែលសុទ្ធតែតម្រូវឲ្យប្រើប្រាស់តុលាការអន្តរជាតិនៅក្នុងករណីមានវិវាទយ៉ាងណាមិញសម្ដេចបានបញ្ជាក់ថាយើងមិនត្រូវខ្លាចទៅជាប្រទេសដែលមិនគោរពច្បាប់អន្តរជាតិតាក់ទងជាមួយនឹងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគនោះឡើយសម្ដេចបានលើកឡើងប្រវត្តិឆ្នាំ1623ចំនួនព្រះជ័យជេដ្ឋាទី2តែពេលនេះឆ្នាំ2024ដែលមានច្បាប់អន្តរជាតិនិងក៏ដូចជាទាំង UN និង WTO ពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរសម្ដេចតេជោយើងមិនបានអនុញ្ញាតឲ្យជនបរទេសយកជនជាតិគេមកធ្វើការជំនួសកម្មករខ្មែរទេលើកលែងតែអ្នកទទួលខុសត្រូវនិងអ្នកបច្ចេកទេសមួយចំនួនដែលមានការអនុញ្ញាតពីក្រសួងកាងារការវិនិយោគរបស់វៀតណាមមកលើកម្ពុជាក៏រួមចំណែកដល់កំណើនសេដ្ឋកិច្ចកម្ពុជាដែរនឹងជួយឲ្យយើងមានផលិតផលនាំចេញទៅទទួលបានប្រាក់ចំណូលហើយនឹងដោះស្រាយការងារឲ្យប្រជាជនយើងនឹងជួយដល់បច្ចេកវិទ្យាព័ត៌មានតាមរយៈវិនិយោគធំធំជាងគេនៅលើប្រព័ន្ធទូរស័ព្ទមានដូចជា097ឬហៅថា Mittel យ៉ាងណាមិញគឺការវិនិយោគនៅលើវិស័យកសិកម្មឧស្សាហកម្មកែច្នៃធនធានគៀនឹងក៏ដូចជាមន្ទីរពេទ្យបានរួមចំណែកឲ្យកំណើនសេដ្ឋកិច្ចកម្ពុជាយើងកើនឡើងយ៉ាងឆាប់រហ័សនៅក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះសម្ដេចប្រធានព្រឹទ្ធសភាបានគូបញ្ជាក់បន្ថែមថាប្រសិនបើយើងបញ្ឈប់ការវិនិយោគរបស់វៀតណាមយើងនឹងត្រូវរកលុយរាប់ពាន់លានដុល្លារយកទៅសងគេនឹងទៅតាមវៀតណាមទៅតាមតុលាការអន្តរជាតិតម្រូវឲ្យយើងសងព្រោះថាយើងអ្នកបំពេញទៅលើកិច្ចព្រមព្រៀងសម្ដេចបានលើកឡើងទៀតថាជាមួយនឹងគ្នានេះយើងត្រូវតែត្រៀមបាត់បង់ការងារធ្វើឲ្យបាត់បង់ប្រាក់ចំណូលសម្រាប់អ្នកធ្វើការរាប់ម៉ឺនអ្នក
ដែលកំពុងតែធ្វើការនៅក្នុងក្រុមហ៊ុនដែលវិនិយោគដោយវៀតណាមជាមួយនឹងគ្នានេះផងដែរសម្ដេចតេជោក៏បានលើកឡើងថាបើ CLV DTA ត្រូវបានលុបចោលតែយើងមិនបានផ្ដាច់ទំនាក់ទំនងជាមួយនឹងវៀតណាមឬឡាវទេកិច្ចសហប្រតិបត្តិការទ្វេភាគីនិងក៏ដូចជាកិច្ចសហការពហុភាគីនៅតែបន្តនេះគឺជាតម្រូវការរបស់ប្រទេសដែលមានព្រំដែនជាមួយគ្នាដែលត្រូវតែកសាងខ្សែបន្ទាត់ព្រំដែនមួយប្រកបដោយសន្តិភាពមិត្តភាពកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍចំពោះចំនួនប្រដាប់អាវុធតាមព្រំដែនមិនតម្រូវឲ្យកើតមានទេត្រូវខិតខំដោះស្រាយបញ្ហាទាំងអស់ដោយសន្តិវិធីសម្ដេចតេជោក៏បានលើកឡើងទៀតថាបទពិសោធន៍ដែលថៃលើកចក់កងទ័ពចូលប្រាសាទព្រះវិហារឆ្នាំ2008និងវាយគ្នាតាំងតែពីឆ្នាំ2008ដល់ឆ្នាំ2011ផ្ដល់ជាមេរៀនគ្រប់គ្រាន់សម្រាប់កម្ពុជានិងថៃចេះរួមរស់ជាមួយគ្នាដោយឈរទៅលើស្ថានភាពឈ្នះឈ្នះប្រសើរជាងឈរទៅលើស្ថានភាពចាញ់ចាញ់ថ្ងៃនេះខ្ញុំក៏ឃើញពួកជ្រុលនិយមលើកឡើងពី CLMV ដែលចង់ឲ្យកម្ពុជាដកខ្លួនចេញទៀតខ្ញុំពិតជាមានការអៀនខ្មាស់ណាស់នៅពេលឃើញជនជាតិខ្មែរមួយចំនួនល្ងង់បែបនេះរឿងកម្ពុជាមីយ៉ាន់ម៉ាវៀតណាមហៅកាត់ថា CLMV គឺបានកើតមានឡើងនៅឆ្នាំ2000ពេលដែលសង្ហបុរីជាប្រធានដែលបានដាក់ចេញសហរណកម្មកាត់បន្ថយកលៀតនៃអាស៊ានដែលអាស៊ានគឺចាស់6ដែលជាប្រទេសជឿនលឿនដែលមានឥណ្ឌូនេស៊ីម៉ាឡេស៊ីប្រ៊ុយណេថៃហ្វីលីពីនសង្ហបុរីនិងរកពិធីជួយប្រទេសអាស៊ាន4ដែលក្រីក្រនៅតាមទន្លេមេគង្គជាមួយគ្នាមានដូចជាកម្ពុជាឡាវមីយ៉ាន់ម៉ានិងវៀតណាមប្រទេសដៃគូអាស៊ានក៏បានចូលរួមដូចជាចិនឡាងឆាងមេគង្គជប៉ុនមេគង្គកូរ៉េមេគង្គនិងអាមេរិកមេគង្គយ៉ាងណាមិញត្រឡប់មកវិញចំពោះការគោរពច្បាប់វិនិយោគនិងការគោរពនៅការគោរពគ្រប់គ្រងគ្រប់ជាតិសាសទាំងអស់ដោយគ្មានការរើសអើងគោរពច្បាប់អន្តរជាតិនិងវិធានការនៃអង្គការពាណិជ្ជកម្មពិភពលោកសហការជាមួយនឹងប្រទេសជិតខាងជាមួយនឹងប្រទេសនៅក្នុងតំបន់និងពិភពលោកដែរការរីកចម្រើនរបស់កម្ពុជានិងសន្តិសុខនៅក្នុងតំបន់ផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe